ក្នុងភពថាជ្រួលច្របល់ព្រះបដិមារឹងមាំដូចកំពូលភ្នំបង្ហាញឫទ្ធិដែលមានមហិទ្ធិឫទ្ធិដ៏ខ្លាំងក្លានៃមេឃនិងដីមេឃនិងដី ជាមួយនឹងកម្រិតនិងមុខជំនាញដ៏ខ្លាំងក្លា ព្រះបដិមាគឺជាជំរើសសម្រាប់វាយសម្រុកនិងការពារគ្រប់មុខនៅលើសង្វៀនប្រកួតប្រកួតតើអ្នកនឹងព្រះបដិមាដើម្បីចាប់ផ្ដើមការចេញដំណើររឿងព្រេងក្នុងហ្គេម Clash of Legend ទេ Legend ទេ? បិសាចកំណាចគឺជាទ័ពចម្បាំងដ៏ឃោរឃៅចិត្តត្រជាក់ប៉ុន្តែក៏ពោរពេញដោយការសោកសៅព្រោះតែគំនុំរបស់នាង បានក្លាយទៅជាបិសាចហើយត្រូវឃុំឃាំងជានិច្ចក្នុងវត្តដាក់កម្មបិសាចកំណាចគឺជាការភ័យខ្លាចរបស់គូប្រជែងទាំងអស់នៅលើសមរភូមិដោយសារតែលទ្ធភាពវាយប្រហារដែលអាចបត់បែនបាន និងបង្ករបួសស្លាប់តើអ្នកនឹងបំលែងខ្លួនជាទេពពិឃាតបិសាចកំណាចដើម្បីចាប់ផ្ដើមក្នុងដំណើររឿងព្រេងក្នុងហ្គេម Clash of Legends ទេ?